ឧបនាយករដ្ឋមន្ត្រីសុនចន្ទុលបានឲ្យដឹងថារយៈពេល12ខែដើមអាណត្តិទី7នៃរាជរដ្ឋាភិបាលក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាអនុម័តគម្រោងវិនិយោគសរុបចំនួន391គម្រោងក្រោមទុន 7,570 លានដុល្លារដែលចំនួនទុននេះបើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនគឺមានការកើនឡើងប្រមាណ 161%លោកសុនចន្ទថុលឧបនាយករដ្ឋមន្ត្រីអនុប្រធានទី1ក្រមប្រឹក្សាអភិវឌ្ឍកម្ពុជានៅថ្ងៃទី22ខែសីហាឆ្នាំ2024បានបញ្ជាក់ឲ្យដឹងថារយៈពេល12ខែពីខែកញ្ញាឆ្នាំ2023ដល់ខែសីហាឆ្នាំ2024ដើមអាណត្តិទី7នៃរាជរដ្ឋាភិបាលក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាហៅកាត់កអនុម័តគម្រោងវិនិយោគសរុប391គម្រោងក្រោមទុនវិនិយោគ 7,570 លានដុល្លារការបញ្ជាក់ឲ្យដឹងបែបនេះធ្វើឡើងក្នុងឱកាសដែលឧបនាយករដ្ឋមន្ត្រីសុនចន្ទថុលតំណាងសម្ដេចថបដីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាអញ្ជើញចូលរួមក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការអគារខុនដូ KI Center និងបើកការដ្ឋានសាងសង់អគារ Picasso 2នៅថ្ងៃទី22ខែសីហាឆ្នាំ2024ឧបនាយករដ្ឋមន្ត្រីសុនចន្ទថុលបានបញ្ជាក់ថាអាយដាមលោកទីអនុស្រីអមតិតមូលជាទីមេត្រីខ្ញុំសូមជម្រាបជូនអមតិតមូលជាថាកម្ពុជាជាប្រទេសមួយដែលមានសេដ្ឋកិច្ចងើបឡើងយ៉ាងឆាប់រហ័សក្នុងចំណោមបណ្ដាប្រទេសផ្សេងផ្សេងក្នុងតំបន់ដោយស្រេចបាននៅអត្រាកំណើនសេដ្ឋកិច្ច 5% នៅឆ្នាំ2023និងកំណើនព្យាករណ៍ 6% នៅឆ្នាំ2024ជាមួយគ្នានេះសម្រាប់រយៈពេល12ខែពីខែកញ្ញាឆ្នាំ2023ដល់ខែសីហាឆ្នាំ2024ដើមអាណត្តិទី7នៃរដ្ឋាភិបាលក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាកអកបានអនុម័តគម្រោងវិនិយោគទាំងអស់ទាំងក្នុងទាំងក្រៅតំបន់សេដ្ឋកិច្ចពិសេសសរុបចំនួន391គម្រោងក្នុងទុនវិនិយោគសរុប 7,570 លានដុល្លារអាមេរិកអាចបង្កើតការងារបានចំនួនប្រមាណ 340,000 កន្លែងបើធៀបនឹងរយៈពេល12ខែចុងក្រោយអាណត្តិទី6នៃរាជរដ្ឋាភិបាលការអនុម័តគម្រោងវិនិយោគមានការកើនឡើង168គម្រោងស្មើនឹងប្រមាណ 75% ទុនវិនិយោគកើនឡើងជាង 4,672 លានដុល្លារអាមេរិកស្មើនឹងប្រមាណ 161%ដែលការវិនិយោគពីប្រទេសចិនជួបចំណាត់ថ្នាក់លេខ1រួមចំណាយរហូតដល់ 61% ការវិនិយោគក្នុងស្រុកប្រមាណ 32% រីឯការវិនិយោគមកពីបណ្ដាប្រទេស17ផ្សេងទៀតមានប្រមាណ 7% ប៉ុណ្ណោះតួលេខនៃការកើនឡើងនៃគម្រោងវិនិយោគនេះបង្ហាញឲ្យឃើញពីការជឿទុកចិត្តរបស់វិនិយោគិនមកលើរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារួមជាមួយនឹងកត្តាសំខាន់ដូចជាកត្តាសុខសន្តិភាពស្ថិរភាពនយោបាយនិងម៉ាក្រូសេដ្ឋកិច្ចលក្ខខណ្ឌល្អប្រសើរនិងក្របខណ្ឌច្បាប់និងលិខិតប្រតិកម្មគតិយុត្តនឹងការបើកចំហសេដ្ឋកិច្ចទទួលការវិនិយោគលើគ្រប់វិស័យជាពិសេសពីអំណោយផលនៃលក្ខខណ្ឌនៃការលើកទឹកចិត្តវិនិយោគដោយមានចែងក្នុងច្បាប់ស្តីពីវិនិយោគនៃព្រះរាជាណាចក្រកម្ពុជាឆ្នាំ2021
បើតាមអបអនិជ្ជរដ្ឋមន្ត្រីសុនចន្ទថុលគម្រោងវិនិយោគទាំង391នេះអាចបង្កើតការងារបានចំនួនប្រមាណ 340,000 កន្លែងបើធៀបនឹងរយៈពេល12ខែចុងក្រោយអាណត្តិទី6នៃរាជរដ្ឋាភិបាលការអនុម័តគម្រោងវិនិយោគមានការកើនឡើង168គម្រោងស្មើនឹងប្រមាណ 75% ទុនវិនិយោគកើនឡើងជាង4672លានដុល្លារអាមេរិកស្មើនឹងប្រមាណ 161% បន្ថែមពីនោះទៀតអបអនិជ្ជរដ្ឋមន្ត្រីសុនចន្ទថុលបានឲ្យដឹងថាក្នុងគម្រោងទាំងនេះការវិនិយោគពីប្រទេសចិនជាប់ចំណាត់ថ្នាក់លេខ1រួមចំណែករហូតដល់ប្រមាណ 61% ការវិនិយោគក្នុងស្រុកប្រមាណ 32% រីឯការវិនិយោគមកពីបណ្ដាប្រទេស17ផ្សេងទៀតបានប្រមាណ 7% ប៉ុណ្ណោះអបអនិជ្ជរដ្ឋមន្ត្រីសុនចន្ទថុលបានឲ្យដឹងថាតួលេខនៃការកើនឡើងនៃគម្រោងវិនិយោគនេះបង្ហាញឲ្យឃើញពីការជឿទុកចិត្តរបស់វិនិយោគិនមកលើរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចថបដីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជារួមជាមួយនឹងកត្តាសំខាន់ដូចជា 1. កត្តាសុខសន្តិភាពស្ថិរភាពនយោបាយនិងម៉ាក្រូសេដ្ឋកិច្ច 2. លក្ខខណ្ឌល្អប្រសើរនៃក្របខ័ណ្ឌច្បាប់និងលិខិតបទដ្ឋានគតិយុត្តនិង 3. ការបើកចំហសេដ្ឋកិច្ចទទួលការវិនិយោគស្ទើរលើគ្រប់វិស័យជាពិសេសភាពអំណោយផលនៃលក្ខខណ្ឌនិងការលើកទឹកចិត្តវិនិយោគដូចមានចែងក្នុងច្បាប់ស្ដីពីវិនិយោគកម្ពុជាទន្ទឹមគ្នានេះអបអរនាយករដ្ឋមន្ត្រីសុនចន្ទថុលក៏សូមថ្លែងអំណរគុណដល់សមាគមអ្នកវិនិយោគចិននៅកម្ពុជាដែលបានបំពេញបេសកកម្មរបស់ខ្លួនចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលកម្ពុជាក្នុងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចជាពិសេសក្នុងការជំរុញនិងគៀកគោវិនិយោគិនឲ្យមកបណ្ដាក់ទុននៅកម្ពុជាចាប់តាំងពីការបង្កើតដំបូងនៅឆ្នាំ2018អបអរនាយករដ្ឋមន្ត្រីសុនចន្ទថុលបានបញ្ជាក់ឲ្យដឹងថាជាការកត់សម្គាល់សមាជិកសមាគមសុទ្ធសឹងតែជាវិនិយោគិនដែលមានសក្តានុពលលើវិស័យសំខាន់រួមមានវិស័យអចលនទ្រព្យវិញ្ញាណភ័ណ្ឌទេសចរនិងអប់រំជាដើមអបអរនាយករដ្ឋមន្ត្រីសុនចន្ទថុលសង្ឃឹមយ៉ាងមុតមាំថាសមាគមអ្នកវិនិយោគចិននៅកម្ពុជានឹងបន្តជួយរាជរដ្ឋាភិបាលក្នុងការជំរុញនិងទាក់ទាញវិនិយោគិនបរទេសពិចារណាជ្រើសរើសកម្ពុជាជាគោលដៅវិនិយោគប្រកបដោយសក្តានុពលសម្រាប់ការវិនិយោគផ្ទាល់ឬចាប់ដៃគូធុរកិច្ចជាមួយវិនិយោគិនក្នុងស្រុកដើម្បីវិនិយោគលើវិស័យអាទិភាពខ្ពស់ដូចជាកសិកម្មនិងកសិឧស្សាហកម្មកម្មសាលយានយន្តនិងអេឡិចត្រូនិកការអភិវឌ្ឍសួនឧស្សាហកម្មនិងតំបន់សេដ្ឋកិច្ចពិសេសទេសចរនិងបដិសណ្ឋារកិច្ចនិងបច្ចេកវិទ្យា Digital និងបៃតងជាដើមចំណេញផ្ទួនទិញផ្ទះបានមាសសុទ្ធរហូតដល់12តម្លឹងពីបូរីមេកុងឡែនឥឡូវនេះ